សូមជូននូវកម្មវិធីផ្សាយពិសេសសម្រាប់ថ្ងៃឧបោសថសីល 8រោចខែចែកឆ្នាំជូតទោសៈពុទ្ធសករាជ 2565ត្រូវនឹងថ្ងៃច័ន្ទទី5ខែមេសាឆ្នាំ2026សំឡេងព្រះត្រៃបិដកខ្មែរ ជាកំពុងផ្សាយសំឡេងឌីឌីអឹមភីស៊ីស្តេរីអូដែលត្រៃបិដកខ្មែរវល់ទី1សំឡេងព្រះត្រៃបិដកខ្មែរដែលត្រៃបិដកខ្មែរជាភិជ្ជនៈត្រូវទៅព្រះប្រតិការព្រះធម៌និងព្រះវិន័យរបស់ព្រះអរហន្តសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើង សំឡេងព្រះត្រៃបិដកខ្មែរសំឡេងព្រះត្រៃបិដកខ្មែររៀបចំចងក្រងអាងនឹងថតកាត់តនឹងថតដោយទូរព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពព្រះអត្តមកិកនៅវណ្ណវិអង្គសិស្សបញ្ញាសំឡេងព្រះត្រៃបិដកខ្មែរសិស្សជិះពុទ្ធសាសនាមនុស្សវត្តសសរ 8 បង្គំចំពោះព្រះមានព្រះភិយអង្គនោះព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្ដីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសព សពកាសូមក្រាបនមស្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះមហាពុទ្ធបរិស័ទខ្មែរខេមរៈជាតិញាតិព្រះធម៌នៅគ្រប់ទាំង 25រាជធានីខេត្តនិងនៅឯនេះសមុទ្រជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅ បាហុនសហសមរិញ្ញិតសោមជោនិតិបិញ្ញោនិទុសនៈព្រះពុទ្ធសាសនាភូរិនិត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 ិន
គណៈសាធុសូមស្វាគមន៍ចូលមកកាន់នាទីឆ្វេងយល់ពីទស្សនៈព្រះពុទ្ធសាសនាដែលធ្វើការផ្សាយចេញពីបន្ទប់ថតសម្លេងព្រះត្រៃវិដកផ្នែកក្នុងវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញហើយសូមញាតិយកមេត្តាជ្រាបថាវត្តត្រពាំងឈូកនេះមិនមែននៅខេត្តតកែវទេគឺនៅក្នុងរាជធានីភ្នំពេញតាមបណ្ដោយផ្លូវទំនប់កប់ស្រូវចុះពីផ្លូវជាតិលេខ4មកចម្ងាយ3គីឡូម៉ែត្រមកដល់វត្តនឹងគឺទៅជាប់នឹងថ្នល់រថភ្លើងទី1ផ្លូវពីភ្នំពេញទៅកំពង់សោមកណាសូមនមស្ការថ្វាយបង្គំចំពោះព្រះមានព្រះភិអង្គនោះព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមក្រាបនមស្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដល់ខ្ពង់ខ្ពស់ចម្រើនពរសម្ដេចទ្រង់ឯកឧត្តមអ្នកឧកញ៉ាលោកឧកញ៉ាលោកជំទាវលោកលោកស្រីញោមញាតិព្រះធម៌ដែលជាអ្នកស្ដាប់នៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាជាទីនឹករលឹកនិងជាទីរាប់អានដល់ខ្ពង់ខ្ពស់គណៈសាធុក្នុងនីតិឆ្វេងយល់ពីទស្សនៈព្រះពុទ្ធសាសនារបស់កម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនារបស់យើងនេះថ្ងៃនេះខ្ញុំគណៈក៏បានអរតលានិមន្តព្រះមហានៅសម្បត្តិគណៈនិងព្រះមហាមើលចម្រើនគណៈចូលមកកាន់បន្ទប់ផ្សាយសម្លេងព្រះពុទ្ធសាសនានៅក្នុងស្ទូឌីយោទី1វត្តត្រពាំងឈូកសសរ108នេះដែរគណៈ
ក្រោយពេលដែលមហាពិធីបុណ្យសូត្រស្វាធ្យាយគម្ពីរព្រះត្រៃបិដករបស់យើងបានឈប់ផ្អាកដំណើរការដោយសារតែវិបត្តិជំងឺឆ្លង COVID-19 ដែលកំពុងតែរាតត្បាតក្នុងព្រះរាជាណាចក្រកម្ពុជាមកឃើញថាការកសាងនៅក្នុងវត្តអារាមរបស់យើងនេះក៏ត្រូវតែជួបនឹងឧបសគ្គដែរណាអញ្ចឹងយើងមិនអាចយកបច្ច័យ12លានរៀលយកទៅកសាងកំពូលត្រៃសូផងហើយជាងផងឲ្យហើយសពគ្រប់នោះទេឬលោកម្ចាស់បានជ្រាបហើយកំពូលត្រៃសូមួយ $16,000 ឃើញទេក្បាច់ហើយជាងមួយ $1,500 ហើយបច្ច័យយើងមានតែជាង$3,000ទេអញ្ចឹងទោះជាយ៉ាងណាក៏ថវិកាប៉ុណ្ណេះសម្រាប់យើងយកទៅបើកឲ្យជាងសហ្នឹងដើម្បីប្រក់ព្រំបញ្ចប់ដំបូលដែរណាអញ្ចឹងឲ្យវានៅតែហើយជាងហើយកំពូលត្រៃសូហ្នឹងតទៅទៀតចុះដោយសារតែខ្ញុំក៏ដាសង្ឃឹមមុតមមណាដំបូងសង្ឃឹមថាសោតបត្រៃបិរោនេះនឹងបានសល់ថវិកាដូចសពឆ្នាំ10,000 ក្រាស់ណាអញ្ចឹង18,000ទៅ19,000$សម្រាប់កសាងបន្តខ្ញុំណាសង្ឃឹមថាមហាកុដនឹងសាលាបាលីនេះនឹងហើយទៅចុងខែ5យ៉ាងយូរបំផុតហើយទៅចុងខែ5ឥឡូវនេះមិនហើយទេគណៈមិនហើយទេគណៈអញ្ចឹងយើងងាកមកក្នុងនីតិរបស់យើងឆ្វេងយល់ពីទស្សនៈរបស់ព្រះពុទ្ធសាសនាទៅវិញដំបូងខ្ញុំណាចង់បកគោលសំណួរនឹងប្រទានជាកិត្តិយសដល់ព្រះមហាមើលចម្រើនមុនចង់សួរថាមានព្រះពុទ្ធដីកាមួយកន្លែងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងសត្តន13ដកខ្ញុំថាមិនបានចាំភាកទេព្រោះអានច្រើនទៅមិនចាំទេឬភាកនឹងថាមិនដោយចាអ៊ីវទេក្រាចាចាអ៊ីវនឹងគាត់ជាបើយើងនិយាយមែនទេទៅសន្តានរបស់គាត់មិនមែនដូចជាបុថុជនយើងធម្មតាទេបើបុថុជនជាន់ខ្ពស់គាត់ចាំទាំងកំពីលេខកំពីលេខភាកនឹងចាំទាំងមេតិការរឿងដែលយើងហៅថាលេខគ្នាបហើយចាំទាំងបន្ទាត់ច្បាស់ណាស់នឹងពូចាអ៊ីវឥឡូវគាត់ធ្វើការកិរិយាទៅហើយខ្ញុំណាចាំតែសេចក្តីនៅក្នុងនោះដែលព្រះអង្គទ្រង់ត្រាស់ថាកប់បីធ្វើសេចក្តីមិនប្រមាថក្នុងសិលឃើញទេក្នុងសិលអញ្ចឹងលោកម្ចាស់ទៅបកស្រាយឲ្យរង្គាយសេចក្តីថាដោយមិនដឹងទៅតែថាកុំប្រមាថក្នុងសិលតើប្រមាថហ្នឹងមានន័យយ៉ាងម៉េចណាធ្វើសេចក្តីអត្ថាធិប្បាយប្រគេនជូនដល់ពុទ្ធបរិស័ទឲ្យបានស្ដាប់យល់ជាក់ច្បាស់នៅក្នុងនីតិឆ្វេងយល់ពីទស្សនៈព្រះពុទ្ធសាសនានេះផងណាសូមនិមន្តគណៈសមក្រថ្វាយបង្គំគណៈសាធុសាធុអបគុណដែលផ្ដល់កិត្តិយសខ្ញុំបកណាបានចូលរួមបកស្រាយនៅក្នុងនីតិឆ្វេងយល់អំពីទស្សនៈពុទ្ធសាសនាណាមុននឹងខ្ញុំបកណាបកស្រាយនៅសំណួររបស់ម្ចាស់គ្រូដែលបានចោទសួរជាដំបូងខ្ញុំបកណាសមក្រថ្វាយបង្គំចំពោះរតនៈទាំង3មួយលើសមក្រថ្វាយបង្គំលោកម្ចាស់គ្រូព្រះធម្មកិច្ចនៅវណ្ណិអនសបញ្ញាដែលជាគ្រូចារិកាវត្តពេញជុសម108និងក្រថ្វាយបង្គំអរព្រះអង្គម្ចាស់នៅសម្បត្តិដែលមានប្រវត្តិមានក្នុងទីនេះគណៈលោកម្ចាស់គ្រូបានចោទសួរទៅទៅនឹងសេចក្តីមិនប្រមាថក្នុងសិលតើសេចក្តីប្រមាថនឹងមានន័យសេចក្តីយ៉ាងណាសេចក្តីប្រមាថញាតិញោមក៏តែងតែជ្រាបតែងតែដឹងហើយថាប្រមាទតៈនឹងបានន័យថាសេចក្តីធ្វេសប្រហែសគណៈណាសេចក្តីធ្វេសប្រហែសរបស់យើងបានន័យថាគឺយើងធ្វេសប្រហែសនៅក្នុងសិលអញ្ចឹងគណៈបើយើងធ្វេសប្រហែសនៅក្នុងសិលគឺចាត់ទុកថាមាននៅសេចក្តីប្រមាទហើយគណៈអញ្ចឹងយើងរក្សាសិលគឺយើងត្រូវតែរក្សាឲ្យខ្ជាប់ខ្ជួនរក្សាឲ្យបានល្អត្រឹមត្រូវកុំឆ្លោះឆ្លោយគណៈបើយើងរក្សាឧទាហរណ៍សិល5អញ្ចឹងយើងរក្សាមិនដាច់អង្គសិលណាមួយទេទាំង5ហ្នឹងអញ្ចឹងឈ្មោះថាយើងមិនមាននៅសេចក្តីប្រមាទទាំងសិល8ទាំងសិល10ក៏ដែរយើងអត់មានខុសនៅក្នុងអង្គធណាមួយអត់ខុសនៅក្នុងសិក្ខាបទណាមួយទេអញ្ចឹងបានន័យថាគាត់នឹងក្រិតក្រមគាត់ថាគាត់មើលនៅសិលថាគាត់តែងតែតាមដាននៅចិត្តរបស់គាត់តាមដាននៅសិលរបស់គាត់ថាសិលរបស់គាត់នឹងដាច់ត្រង់ណាមានខុសនៅកន្លែងណាប្រព្រឹត្តខុសនៅត្រង់ចំណុចណាមួយខុសនៅអង្គធកន្លែងណាមួយអញ្ចឹងបានន័យថាគាត់រឹតបន្តឹងសិលរបស់គាត់មិនមែនរឹតបន្តឹងយ៉ាងម៉េចទេគាត់សង្កេតមើលសិលរបស់គាត់អត់ឲ្យធ្វើប្រហែសអត់ឲ្យទៅរវាំងប្រយ័ត្នរវាំងប្រយ័ត្នមិនឲ្យខុសនៅត្រង់ចំណុចណាមួយអញ្ចឹងហើយបានលោកថាមិនមាននៅសេចក្តីប្រមាទបានន័យថាយើង
អត់មាននៅសេចក្តីធ្វើប្រហែលនៅក្នុងសិលរបស់ខ្លួនឯងទេគឺរវាងមើលរហូតមិនអោយចន្លោះគណៈក្នុងខ្ញុំប្រកាសណាបកស្រាយទៅប៉ុណ្ណេះគ្រូមិញចាគណៈសាធុជាការប្រពៃដោយដែលលោកម្ចាស់បានបកស្រាយហើយសេចក្តីមិនប្រមាទពាក្យប្រមាទគឺបានន័យថាមិនធ្វើប្រហែសណាលោកម្ចាស់ហើយនៅក្នុងធម៌ក្នុងគាថាបញ្ចប់សិលហ្នឹងក៏មានដែរតែយើងអោយសិលប្រសក់រងឯងសិល 5 ក្តីសិល 8 ក្តីហ្នឹងក៏អោយតាំងនៅក្នុងសេចក្តីមិនប្រមាទគឺជាការរវាងប្រយ័ត្នបើអ្នករសាសិល 5 យើងក៏បីរវាងប្រយ័ត្ននៅក្នុងសិក្ខាបទទាំង 5 ដែលនាំឲ្យខ្លួនឯងទាំងតាំងនៅក្នុងសេចក្តីប្រមាទក្នុងសិលយេដល់យើងរវាងប្រយ័ត្នក្នុងសិក្ខាបទទាំង 5 កម្មបទទាំង 10 មានកាយកម្ម 3 វចីកម្ម 4 មនោកម្ម 3 ទៅឈ្មោះថាយើងមិនមានសេចក្តីប្រមាទក្នុងសិលទាំងហើយកាលណាយើងមិនមានសេចក្តីប្រមាទក្នុងសិលក៏ឈ្មោះថាយើងមានសិលខ្ជាប់ខ្ជួនរក្សាបានល្អបរិសុទ្ធស្អាតផុសរផង ហើយអ្នកដែលរសាសិលនឹងយើងឲ្យសិលប្រសក់រងថ្ងៃទៅសត្វទាំងឡាយបានទៅកាន់ឋានសួគ៌ក៏ព្រោះសិលអញ្ចឹងសូមឲ្យលោកម្ចាស់នៅសម្បត្តិបកស្រាយមើលការរសាសិល 5 ស្កាចំពោះព្រះភិក្ខុចន្ទមត្តោមើលចម្រើនទីរាប់អានគណៈដោយលោកគ្រូបានសួរនៅក្នុងនេតិឆ្វេងជុលអំពីទស្សនៈព្រះពុទ្ធសាសនានេះដដែលគឺតាក់ទងទៅនឹងរឿងសិលនេះដដែលគណៈកាលពីលោកគ្រូម្ចាស់បានសួរចំពោះព្រះភិក្ខុចន្ទមត្តោមើលចម្រើនឲ្យបកស្រាយអំពីការមិនប្រមាទនៅក្នុងសិល ឥឡូវនេះគឺលោកគ្រូបានសួរអំពីអានិសង្សគណៈសួរអំពីអានិសង្សនៃសិលគណៈការដែលពុទ្ធបរិស័ទប្រុសស្រីដែលគាត់រក្សាសិលខ្ជាប់ខ្ជួនហើយមិនប្រមាទធ្វើសិលរបស់គាត់ឲ្យស្អាតផុសរផងនេះហើយតើបានអានិសង្សបានទៅកាន់សុគតិភពព្រោះតែសិលនឹងពិតប្រាកដឬក៏យ៉ាងណាគណៈបើតាមខ្ញុំគណៈដែលធ្លាប់ឬក៏ថានៅក្នុងការដែល ឲ្យសិលហើយនឹងបញ្ចប់នៅក្នុងនៃសៃលេនសុគតិយន្តេណាសត្វទាំងឡាយបានទៅកាន់ឋានសួគ៌ទៅកាន់ឋានសួគ៌ក៏ព្រោះសិលណាសៃលេនគណៈដោយយោងទៅតាមណាសិលហ្នឹងគឺសត្វទាំងឡាយដែលប្រព្រឹត្តល្អនៅក្នុងសិលគឺអានិសង្សរបស់សិលហ្នឹងឯងគឺរមែងនាំសត្វលោកហ្នឹងឯងឲ្យទៅកាន់ឋានសួគ៌យ៉ាងពិតប្រាកដមែនណាលោកគ្រូហើយសំនួរខ្ញុំគណៈនឹងឆ្លើយយ៉ាងខ្លីប៉ុណ្ណេះគណៈសាធុសាធុ ព្រោះថាសិល 5 ក្តីសិល 8 ក្តីណាសិល 10 ក្តីសត្វតែជាឧបនិស្័យជាបច្ចៃដែលញ៉ាំងកំណើតរបស់ពពួកសត្វដែលរសាសិលខ្ជាប់ខ្ជួននឹងឲ្យទៅកើតទៅឲ្យទៅឧបដឹកណាឧបដឹកក្នុងទេវលោកក្នុងឋានសួគ៌ទាំង 6 ជាន់មានចតុមហារាជការតាវតិងយាមមានដុសសិតនឹងមានអតីបរនមិតវៈសវតីជាដើម នឹងសត្វដែលទៅកើតឋានសួគ៌ទៅកាន់ឋានសួគ៌ទៅឧបដឹកក្នុងឋានសួគ៌បានក៏ព្រោះដោយសារការរក្សាសិលនឹងឯងនេះអញ្ចឹងសពរោះប្រុសស្រីដែលចង់ទៅកើតជាទេវតាទេវកញ្ញាទេវបុត្រតើតើយើងធ្វើយ៉ាងណារក្សាសិល 5 នឹងឲ្យខ្ជាប់ខ្ជួនឲ្យបានស្អាតឲ្យបានបរិសុទ្ធល្អទៅនោះពិតជាបានទៅកាន់ឋានសួគ៌ហើយ គណៈអបគុណណាស់ចំពោះសំណួរទី2ដែលលោកម្ចាស់នៅសម្បត្តិបានសាកសួរមកនេះចូលគណៈអញ្ចឹងសូមអបគុណចំពោះពុទ្ធបរិស័ទដែលបានស្ដាប់នៅនីតិឆ្វេងយល់វិទុសនៈព្រះពុទ្ធសាសនានេះផងគណៈគណៈក្រាបថ្វាយបង្គំលោកគ្រូគណៈមានចម្ងល់គណៈចង់ទូសួរលោកគ្រូម្ចាស់ដើម្បីឲ្យលោកគ្រូជួយបកស្រាយឲ្យខ្ញុំប្រកាសណាបានយល់ក៏ដូចជាញាតិញោមជាពុទ្ធបរិស័ទផងដែរគណៈ តើបរិបោដោយភុគៈសម្បត្តិដោយរបៀបណាលោកគ្រូម្ចាស់គណៈសាធុសាធុអរព្រគុណព្រះមហាមើលចម្រើនន័យត្រង់នេះបើសិនជាអ្នកមិនបានសិក្សា
มันบานอ่านในครองใบดอกปรากฏที่มีการพรจะล้อมให้นั่งจ้ะพรจะล้อมทานแนวศาสนาหนึ่งบานพกกับสมบัติของอนาคตจะเชิดขังมกดังเมียนมีประกายกองประตูโซลิการไอเครื่องบอกราวโปรสไลบอริวาสมบัติไอ้นั่นนะปรากฏที่โยธาจังตะวันหายบ้านจิตครองอ่านในซองเซลลูกท้าอัปปามาเตียทิกระนังมหันตั้งโพเกะกันตั้งอธิเกจเตะเห็นไหมนี่อ่านในซองระบบเซลท้องเซเลนโพกับสามปฏิเนี่ยน่าสำนักในครองใบดอกนั่งเนี่ยอัปปามาเตียทิกระนังบ้านในท่าบ้านในโพเกะสมบัติดอยสิกได้มันประมาทดอยเหมือนเบี้ยสิกได้มันดอยเหมือนเบี้ยสิกได้ประมาทคือเบี้ยสิกได้มันเทวประหัยบ้านในโพกับสมบัติมันเบี้ยอธิก่อคือบานในท่ามันเบี้ยมันแม้จีดรอบในการล้างโดยซาตายการจมลูกตัวเตงเนี่ยตัววิ่งกับมอกลุยช็อปพลอนกับสำลับเกงแบบวันเนี้ยคืออันเมียนเต้ยังตรอบในครองอันในซองเซลนี่กลมโยจะล้อมทำมีประกายกองประตูสุรการเมียนเต้โลกสำลับยกตรอบปรำปีประกาศหาท้าอะไรจะตรอบแจ้งปรำปีประกาศนอกไปเด้อะไรจะตรอบแจ้งเปิดประกาศนั้นเบียนตัวเมียที่คอชลุตต่อเตยอยู่มวยเด่นนะยังเนี่ยแต่ซาเซลบานนะอะไรจะตรอบเปิดประกาศเมียนสถีแทนางตรอบคือสถีใส่เละแทนางตรอบคือการแต่ซาเซลให้อะไรแทนางตรอบคือการขมาบาปเอาแต่ปะแทนางตรอบคือการคลายบาปจะแกแทนางตรอบคือการบริจาคเตียนไอสตะแทนางตรอบคือการสตาปัญญาแทนางตรอบคือปัญญาหนังไอ้เนี่ยอะไรจะตรอบแจ้งปรำปีประกาศนี่เติบจีตรอบได้จบติดตามขลุ่นจีตรอบได้สัตว์โลกไอตะไทในจีพบกับนัดอ้อยสัตว์โลกบานกันเด้ให้บริษัทจีบานตรอบโดยจีลุยจีกะจีมีจีประไอจีดาวมึงจังการนารูปกายดังออกจากสารสัตว์ประสาสัตว์ดอกดังห้ามเชิงโจ้ตื้อตรอบดังมุกแต่ลดจีมวยดังรูปกายดังหนักต้องพบดังหายอติฮอธาเย่ก็กดมุดหนังสลับกดตกลุยในครองตู้มวยเบิร์นดอลลาร์ดอกเปรี้ยกดออกชอตดอกต่างหามเจนโจสลับเตอร์สุธาลุยมวยเบิร์นดอลลาร์น้องเตอร์จีมวยน้องกอดเต้ท่าอัดเตอร์เต้โปรเอ้ยโปรลุยเรื่องวิจิตรวัฒน์เบียนรูปกันเนี่ยยังอ่านในซองซาลังโลกสำนักยกอะไรจะตรอบจังหวะเปิดประกาศได้จีตรอบมันเบียนรูปไอ้ตัดใต้จีดพบสมบัติอ้อยมนุษย์สัตว์ปฏิสันทิตโลกห่างหมกบานยังดาวลุ่มจ้ายังสมมติจีเรียบท่าตรอบในครองตีนี่คืออัปปามาเตียกระดาประเกณฑ์คีธานในมรณะอัปปามาเตียทิกระนังมหันตังโพเกกันตังอธิเกจเตตรอบคืออะไรจะตรอบแจ้งเพิ่มประกาศในบานเราเนี่ยจะสาสลบันเบียนอธิก้อบันจำใบสเปียยกตัวตามเจียตรอบได้จบตัวตามก็สอลังเจียก็สอลังอาก็สอลตะไตเจียพบสมบัติอ้อยมรุสัตว์ประเดี๋ยวสันติขนมโลกขังดีเนี่ยอันนี้สองเสาสำคัญตรงนั้นนะลุงจ๊ะก็นะสำคัญตรงนั้นบานตีมวยลุงจ๊ะจะเชียบสาวไว้บานตะการฐานสู่ตีปีบานเนอร์อะไรอย่าตรอบแจ้งมาเปิดปากกาโปรยเยื่อเฟอร์บนเฟอร์เตียนและซาเซลปุ่นบอลซาเฟอร์สันซ้อมรอบบานรอบไปสองไงนั่นก็ดำใบยังสันซ้อมเนอร์อะไรอย่าตรอบแจ้งมาเปิดปากกานั่นตะการประหลาดได้ตรอบดังให้ได้ประพุทธลุงสันไลท่องเกียร์ท้าบางสกอตาตัสมาการยกลยานนั่งได้จะยังสามปรายกังปัญญาได้ปัดเหล่ากัสมังปัตถาหาวติปานได้นะก็ไปเฟื่องตีปังระบอกลุ้นระมอมบุญใส่เถอะได้จะเครื่องตีปังระบอกลุ้นระมอมมดการประโลกคือบนดังไอเห็นไหมบนกุศลนั่งอริยตรอบดังไอกระดาอปกุลจุปุปะมหาเมจมรานให้ได้บานสะสู้ในสมนูจงกล่าวดีสะสมนูตีใบดีกระดาบนโต๊ะจงนั่งสู้ประมหาในสมบัติในสำนวนจ้องกรอยบังอ้อไซเลนในปูแตงอย่างเตะสัตว์ต่างหลายบานตะกันตีหลุมลดตุ๊กโป้คือประเด็นเปลี่ยนกอบรุษเสอขณะเสาร์นอนสัตว์อ้อยดอกบานตดลอยตีหลุมลดตุ๊กโป้คือประเด็นเปลี่ยนทั้งยางเดิมได้นะสมนิมนต์ขณะสมกราบถวายบังคมครูนำสมอบกุลขณะสาธุครูอ้อยเครื่องประดานนำชลายในสำนวนตีใบอัมพีอันนี้สองระบบสอลนั่งดัดได้คือไซเลนันดับตั้งยันเตะสัตว์อย่างไรบานตะกันทานตีบรมศพคือเปลี่ยนเปลี่ยนกบรูได้ซาสัลก็น่าคือการนาแต่ยืงประพฤติละอได้กายวิชาชัดให้เรียกซาสัลอ่อยชอบชวนวอมบุญละอให้คือยืงนั่งพัฒนาแต่ดอลซัวแต่ดอลเปลี่ยนเปลี่ยนนั่งเองคือยืนระเบียงบ้านสมรักได้
ca để chặt dương nâng anh sát phô đập hong anh đi xong rồi bỏ dương nâng bia hoạch ở dương tật đó nập biên chia bỏ rộng mà lô cơ nà sông ô bà côn bà cụ chia bỏ rộng mà sốc chia bỏ rộng mà sốc nà cơ nà xà thụ xà thụ cơ nà có chia ca châu ruông mùi tài chia mặt tệ dục bò rồi bỏ rộng mà hàn nơi sông bát tô bây chia bàn bàn cái thả bàn bàn là ô bà xà cụp chùm chùi giang nà có đói có bàn chia mà tay môi nực nồng nỉ đài chia ca bất nà xây lê là nếp bụt tanh dàn tay sát tầng lái từ can thả tì rộng đốt tốt bố cứ bà đàn nực biên bán có bố được xa xa bán chia nồng phía sát mối đột thả tiền nô ô bà nỉ say tiến chia ô bà nỉ say ở đó bà đàn nực biên bán đó nực biên xây lô ô bà nỉ say xa có chia ô bà nỉ say từ cán bà nỉ biển phía và nô bà nỉ say cả chậm ra người ta phía và nế có chi ô bà nỉ say từ cán bà nỉ biển bàn cho tao xa lờ nòm sát ai từ cán bà nỉ biển giang đổi mặt đây cả nà xa lờ không tì đi lông cha thầy chi điệp tháp về miền phí cứ xa lờ chi lúc kỳ dạ mối nâng xa lờ chi lúc có tà rạ mồi xa lờ chi lúc kỳ dạ cứ miền xa lờ pram xa lờ bầm bay xa lờ đọc xa lờ pi rồi mà phây bầm bầm lắm có hát thật xa lờ chi lúc kỳ dạ đài cái nế xa lờ buôn bao nhiêu xong ngay nắng có hát thật xa lờ chi lúc kỳ dạ đài anh chăng xa lờ chi lúc kỳ dạ nắng ai ta đo bè đi biên bàn thế thầm tầm toàn bàn thế con ta ở vây cả đó được dương làng phân nông nhắn năng nhắn làng phân nông được dương châu châu này còn bông tức chăng vì mình đây châu tất chương trình lòng thế bạn bảo ông bị thêm bị ổ cha không sát nà rồi bảo ông ổ cha phẩm bày giáng đó là về tay tay cho tới chứ đơn tích mà đoàn tích nó chỉ mà đi tới đó hô đọc tiên chứ đơn khăn mà tên tên mà đoàn giáng nà mình đám bay đơn tự căn bà nửa biển bán đám bay đơn tự căn ổ đo mà sâu rư hào thá sâu được trong ông mẹ bán lúc ra thì dương tư bị sâu thật tiếp đơn tờ kia nế chứ mà đi tích mà đoàn tích mà đoàn là cái phụ tư phụ tư phụ tư tờ rốt sơ được trong ông mẹ bày giảng rằng đây cái hai thái chỉ lúc có tờ rạ sơ sơ trong ông mẹ bày giảng nó sân khai hợp đó luôn nhé sơ pram sơ bày sơ đọc sơ pi rồi phê bầm bơ rùm máu đơ sơ tại bầy à thi xây lạ sự khá cái đấy bò thì xuất được nóng sơ được nóng à thi xây lạ sự khá bò thì xuất được nóng sơ cái đấy à thi chất ta sự khá cứ bò thì xuất được nóng chật chất chỉ lúc có tờ rạ à thấp bảy nhà sự khá cứ bò thì sót bò thì bố nực không bảy nhá cá bị chà ná chia à đấy giờ sạch chạ cái đấy nô hai chúa thái chia lục có tạ sờ sờ ai chòng lục từ cán bẹ bờ rộm được biển bàn miền đây thả lục cái dạ sờ mình ai chòng lục bàn tì tái dương của mình ai chập lấp từ tòng dục dập từ từ sao mà tiên căn dục nà đấy giờ sờ thì mình đang có bàn đây cái này to là dân tư bị tiệp tư vì lô cái dạ sờ đất tự thông canh dốc nữ ở đây dạ canh tạ sờ bán chia bè ở đây dạ bậc cô chẳng lại để bàn xâm lạch mẹ phò được biến sốt tái lô bán xâm lạch ả ra hạt tập phò lắm cứ bàn đây thác chỗ đó lô lô có tạ sờ chia sờ chlong lô đó bỏ lô khai bán lô bán xâm lạch nữ ả ra hạt tập phò nâng lô bà đệ sang bị tiệp diễn châu thực căn bệnh thì biển bản đời xa tái lục sẽ cháu nỡ lục kỳ dạ sơ lục sơ ma tiết nỡ lục có tạ sơ chia sơ cho hoàng lục đằng ai anh chấn một bò sát bàn chỉ tiếp thay đồng bốn dương che thừa tiến đỏ máu dương đời xa sơ pram sơ phẩm bay sơ đọc sẽ khám bọt bì rồi phẩm bơ sơ bốn tỏ bởi điều tớ cứ dương thừa sơ ma thị chẳng ra anh xây ả thị xây là sơ khá ả thị chất là sơ khá nâng ả thấp bánh nhà sơ khá chứ mô thầy dương bán lục có tạ sơ chlong bị lô kỳ dạ tờ can lô có tờ rã bán đầu tiên là lột tốt bùi cư bà đàn biển mặt khàn bán chỉ trông sờ lắng dương ỏi rồi ngay dương thang dương xây lê nè sốc kẹt tênh dàn tệ sát tầng lái bán tờ can than xuống của bùi sờ bùi và bùi tiên và đá tư để xa sờ bàm đừng nắng không nhá xây lê đẹp phô kẹt xăm và tí bán đẹp phô kẹt xong bát cư ở đây dạ tốt tầm bà bơ bà cá của đói xa sờ xây lê đẹp đi bù tênh dàn tệ ban từ can ti lập luật tốt bô cứ bền biến có đòi xả sơ hay đi sập bỏ rọc rồi xây tầng ót có bây giờ mới đây được sơ được bọc luôn ở ban bỏ đi sập rập bấy cứ thắt cầm bấy xài bọc lại cái nào ở bọc quần na cho buộc cả châu ruộng cho buộc rồi bỏ bền việc cứ vận dương từng pi bỏ ong để làm hàng được sập bát làm hàng mời chụp ra
នៅក្នុងថ្ងៃនេះយើងចង់សាកសួរឲ្យបានវិញឆ្ងាយតទៅទៀតដែរប៉ុន្តែដោយសារតែនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយណាម្ចាស់មុននឹងបញ្ចប់យើងក៏សូមប្រគល់ជូននៅសាប់សារទូការពោដល់មហាពុទ្ធបរិស័ទខេមរៈជាតិញាតិបត្រររបស់យើងនៅទាំងក្នុងនិងក្រៅប្រទេសជាតិចក្រកម្ពុជាធ្វើត្បិតតែបនសូត្រដែលត្រៃបិដកយើងអះអាងពុបានប្រារព្ធធ្វើក៏គង់តែញាតិយោបានចូលសទ្ធាជ្រះថ្លារបស់លោក ខ្ញាល់តាមវិតាមទ្រូមនីនឹងមកដល់វត្តសរុបបានបច្ច័យទៅសល់សម្រាប់កសាងបានប្រមាណជា12លានរៀលបច្ច័យជាតិយើងដែរសូមអរប្រគល់ជាអនេកកបកានិងអរគុណចំពោះមហាពុទ្ធបរិស័ទសូមបានប្រកបដោយនៅពុទ្ធពរបួនប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្រៀងគ្រៀតឡើយ វត្តមានក្នុងបន្ទប់ផ្សាយសម្លេងព្រះពុទ្ធសាសនាខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុសុខៈបណ្ឌិតោនៅសម្ដេចគណៈសាធុខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុចន្ទមត្តាមលចម្រើនគណៈសាធុយើងទាំងបីរូបសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលាទាំងចម្រើនពរលាជួបគ្នាជាថ្មីនាពេលខាងមុខតាមពេលវេលានឹងបងដដែលសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនាសាធុសាធុសាធុ ពុទ្ធសាសនមណ្ឌលវត្តសសរ108ក្របព្រាំងឈូសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមជូនកម្មវិធីសម្រាប់ថ្ងៃឧបោសថសិលសូមអរាធនាយើងនិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានដល់កម្មវិធីផ្សាយសម្រាប់ថ្ងៃសិលនាថ្ងៃនេះដែលមានជាបន្តបន្តដោយ ព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ
ព្រះអរិយមេ
ទៅកាន់ទៀនគឺទៀនដែលបុគ្គលថាតែងតាមបីញាតិនិង
mệt đai mọc âm phí tư xênh xênh hai bằng hàm chôn mọc bố chia chạc thế này giao lô của tất tuôn nâu tiền đại bộc quốc chưa nâu cầm lăng khoa này cầm hai bố chia anh chả đi cả răng này giao lô của đòi anh chả đi cầm bài sàn và lô của bây thuơ anh mất ta lăng bôi nhạc khê tăng lô ca sàn lô chia bôi nhạc khê cứ chia tí đau lăng này bùi cứ bôn này sát và lô lô khai thật tây cây lên chiến khuyên tăng sô phát đế phán ma tí quân là sang giọt tăng sang khen sê ra xa nà mía mì nhóm prakarana sông thoái bằng cung nâu prasang chiếm mê cha ta prakop rôm ai đòi con miên con tha sô phát đế phán ma chia tham nô đòi sê ra xa cứ bông tanh cha sang khen đi mêជាបន្តទៅទៀតនេះសូមអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកសមាទាននៅឧបោសថសិលប្រចាំភ្លឺឡើងថ្ងៃរះនៃកាលរបស់ឧបោសថសិលដូចតទៅឧកាសមយ៉ាងភន្តេវិសុងវិសុងរៈខណថាយៈទេសរណេនសហអត្ថង្គសមណាចតង្ឧបោសថាយាចាមិទុតេយំបេមយំភន្តេវិសុងវិសុងរៈខណថាយៈទេសរណេនសហអត្ថង្គសមណាចតង្គឧបោសថាញ្ជាចាមេតតេយំបេមយំភន្តេវិសុងវិសុងរៈខណថាយៈទេសរណេនសហអត្ថង្គសមណាចតង្គឧបោសថាញ្ជាចាមេអនុគយហង្កាធ្វាសីលាទេថាមេភន្តេអ្នកមោតាសៈភៈគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសៈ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 
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิเตสรณะกะหะนังปะริปุณณังนะเมภันเตปานาติปาตาวิริยมณีสิกขาปะติังสมาธิยามิปานาติปาตาวิริยมณีสิกขาปะติังสมาธิยามิอาตินีตินีเวระเมณีสิกขาปะเตงสมาธิยามิอาตินีตินีเวระเมณีสิกขาปะเตงสมาธิยามิอะปรัมมัจจาริยาวิริยมณีสิกขาปะเตงสมาธิยามิอะปรัมมัจจาริยาวิริยมณีสิกขาปะเตงสมาธิยามิมุสาวาทิวิริยมณีสิกขาปะเตงสมาธิยามิมุสาวาทิวิริยมณีสิกขาปะเตงสมาธิยามิสุรามิริยมัจจปมาเตทานาวิริยมณีสิกขาปะเตงสมาธิยามิสุรามิริยมัจจปมาเตทานาเวระมะนีสิกขาปะเตงสมาธิยามิวิกาลโภจนีเวระมะนีสิกขาปะเตงสมาธิยามิวิกาลโภจนีเวระมะนีสิกขาปะเตงสมาธิยามินัจจกิตะวิติตะวิโสกะเตสนะเมลีเกนเถวิเลปะนะธีรณะมันเดเนวิภูสนัตธานาเวระมะนีสิกขาปะเตงสมาธิยามินัจจกิตะวิติตะวิโสกะเตสนะเมลีเกนเถวิเลปะนะธีรณะมันเดเนวิภูสนัตธานาเวระมะนีสิกขาปะเตงส
samati yami ujjasaya ne meha saya na wira me di sekha patyang samati yami ujjasaya ne meha saya na wira me di sekha patyang samati yami Imang atang kasamana jatang putra panyatang upasatang Imang jaratang imang jatibasang Sama tewe apiratang sama tiyami Nyom prakarona som sama tiyana upasatasal Doproko prom dai ong prambai dal prasamas Samput jiyam jatrong trapanyatuk Hai ni nampai nang rasa ay boripo pro ไปกำหนดอกากำหนดไทยนี้นังยกนี้ทรงก็สอจอยเจียอุปนิสัยถือเอาเจียฉบานในประนับเปลี่ยนไอดออนาคตเตอร์ไทยมงโนบองอิมานิอัตหะสิกขาปฏิญิอุปสัทธะไสและวะเสเนอิมันจะเรตังอิมันจะติวะ sang satukang katwa apamatin nek samarakhe tapeang mekhante sailene soketeng yante sat teng lai ban te kan than su ko pru sa sailene phoke sampatia sat teng lai ban boribol doy phoke ko pru sa sailene nei puteng yante sat teng lai ban te kan ទីរំលត់ទុកពូគឺព្រះនិព្វានក៏ព្រោះសិលតាសមាសិលាំងវិសោធយេព្រោះហេតុនោះឧបាសកឧបាសិកាទាំងឡាយក៏បីសង្រួមរវាងប្រយ័ត្ននៅសិក្ខាបទទាំង8នេះរបស់ខ្លួនឲ្យបានបរិសុទ្ធប្រពៃគឺថាកំបីសៅមងឡើយសាធុសាធុសាធុ ទូអនាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លៀងផ្្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោះនៅដល់ខ្ញុំព្រះករុណា សូមឲ្យសេចក្តីចម្រើនកើតមានដល់ព្រះពុទ្ធសាសនាផងដល់សត្វលោកផងឲ្យបានសពសពកាលទៅសូមទេវតាទាំងឡាយអភិបាលរសានៅព្រះពុទ្ធសាសនាផងនៅសត្វលោកផងឲ្យបានសពសពកាលរៀងទៅសត្វហិងហោតុសុខីសัพពេបរិវារេហិអត្តណោអនិធិយសុមលីហោតុសហសัพពេហិញាតិភិសពសត្វទាំងអស់ព្រមទាំងបរិវារ ទាំងឡាយរបស់ខ្លួនសូមឲ្យមានសេចក្តីសុខស្រួលសូមឲ្យជាអ្នកអត់មានសេចក្តីទុកភ័យជាអ្នកមានចិត្តល្អព្រមទាំងជន់ជាញាតិសន្តានទាំងអស់គ្នាសាធុសាធុ សូមឲ្យព្រះពុទ្ធសាសនារងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសច្ចៈមុនីសម្ពុត្រង់ត្រាថានាថេសន្តិបរំសុខាន សេចក្តីសុខប្រតិក្រៃអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាក្នុងថ្ងៃឧបោសថសិលសាធុសូមអនុមោទនាសាធុសូមអនុមោទនានៅមហាកុសលសាធុ ក្នុងថ្ងៃនេះ
Knong okah bonjol chanam tamay prapay ni chit khmae chanam chlau trai sak putasakarach pipon pram roi hok sap pram nepel khang mok ni som putabarisat nyom yit prathor chol ruom chol ko sang praput padema praong trung ptum bandoy top pram bay mait sang pit mo phu neu knong wat trapeang chuk so so moi roi pram bay សង្កាត់សំរោងក្រោមខណ្ឌពោសែនជ័យរាជធានីភ្នំពេញដែលស្ថិតនៅតាមបណ្ដោយផ្លូវទំនប់កប់ស្រូវដោយមានរៀបរាប់ប្រកេតជូនខាងក្រោមនេះសសរមហាប្រាសាទឋានព្រំដែលតម្កល់ព្រះពុទ្ធបដិមានៅសល់ចំនួន 35 ដើមសសរនេះក្នុងមួយដើមថ្លៃ 2500 ដុល្លារការចូលកសាងព្រះពុទ្ធបដិមាជាសមាគម គ្នាមួយរយអ្នកនោះបច្ចុប្បន្ននៅខ្វះចំនួន 28 ឈ្មោះរីឯមួយឈ្មោះត្រូវចូលបច្ច័យចំនួន 600 ដុល្លារការចូលជាសមាគមផ្នែកខាងក្រោមមានគ្នា 400 ឈ្មោះនោះបច្ចុប្បន្ននៅខ្វះចំនួន 300 ឈ្មោះទៀតក្នុងមួយឈ្មោះត្រូវចូលបច្ច័យកសាង ចំនួន 650 ដុល្លារដោយឡែកប្រសិនបើពុទ្ធបរិស័ទញោមញាតិព្រះធរដែលស្ដាប់ហើយមានសទ្ធាជ្រះថ្លាតែខ្វះលទ្ធភាពធនធាននោះគណៈកម្មការសាងសង់នឹងបើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមចូលកសាងភ្ជាប់ជាឧបនិស្ស័យ ក្នុងការសាងសង់ព្រះពុទ្ធបដិមាព្រះអង្គទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រនេះតាមលទ្ធភាពនិងសទ្ធាធនធានពុំមានកំណត់ឡើយតំណាក់តំណងសាកសួរព័ត៌មានពិស្ដាឬចូលបច្ច័យកសាងមកគណៈកម្មការសាងសង់ខ្ញុំព្រះករុណាអាត្មាភាពព្រះអដមកិច្ចនូវវណ្ឌីអន្តសៈបញ្ញា តាមរយៈខ្សែទូរស័ព្ទលេខ012 660 និង 560និង 550សូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនាចូលរួមចូលកសាង ព្រះពុទ្ធបដិមាព្រះអង្គទ្រង់ផ្ទុំបដោយ 15 ម៉ែត្រគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាសាធុសាធុពុទ្ធបរិស័ទទាំងឡាយជាទីសក្ការៈនិងជាទីរាប់អានដល់ពងពួក ប្រមាណជាង1ម៉ោងមកនេះពុទ្ធបរិស័ទទាំងឡាយទើបតែបានតាមដានព្រះសម្រាប់ស្ដាប់និងសិក្សាជាមួយនឹងកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តព្រះធូបសសរ 105ដោយកម្មវិធីរបស់យើងបានជាចូលមកដល់ទីបញ្ចប់ហើយនោះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលោកអង្គតាយក្រាបថ្វាយបង្គំនិងចម្រើនពរលា ព្រះជាពិសោធន៍តន្ត្រីយារំនៃពុទ្ធបរិស័ទជាអ្នកស្ដាប់ដោយសេចក្ដីអាឡោះអាល័យត្រឹមប៉ុណ្ណេះសិនចុះនៃទីយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងតទៅមុនដល់បញ្ចប់នេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលើកនៅមហាកុសលនៃព្រះធម្មរតនៈនេះ ថ្វាយប្រគេននឹងជូនចំពោះមហាពុទ្ធបរិស័ទខ្មែរខេមរៈជាតិញាតិព្រះធម៌នៅទូទាំងព្រះរាជាណាចក្រក៏ដូចជានៅលើសកលលោកទាំងមូលសូមបានទ្រង់ព្រះប្រកបនិងប្រកបដោយនៅព្រះពុទ្ធពរទាំងឡាយ៤ប្រការនិងសម្បត្តិទាំង៣គឺបញ្ញាសម្បត្តិវិជ្ជាសម្បត្តិ នឹងគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាកំបីលៀងលៀតឡើយខណៈពេលនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពនៅវណ្ណី
ប្រធាននៃកម្មវិធីផ្សាយសម្ដីព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា